ឥតទៅជាពូចផ្លែល្វាល្អតែតែតែឃើញផ្លែល្វាទេតែផ្លែល្វាពីក្រៅស្អាតឬអាក្រក់ស្អាតប៉ុន្តែខាងក្នុងរលួយរលួយស្អីល្អទេចឹងអត់ដូច្នេះដើម្បីឲ្យខ្លាយទៅជាសះល្អពិតប្រាកដគាត់តែមានចំណៃឲ្យមានចាក់ចារ្យាចារ្យាទៅទៀតមានចំណេះមានចារ្យាទៅខ្លាយទៅជាសះតែល្អតែល្អហើយដើម្បីខ្លាយទៅជាសះល្អបានយើងវឹកខាត់នៅកន្លែងណានៅក្នុងសាលារៀនវឹកខាត់ឲ្យជំនាញឲ្យចេះយកទៅប្រព្រឹត្តក្នុងសង្គមអញ្ចឹងខ្លាយទៅជាពលរដ្ឋដែលល្អតែល្អអញ្ចឹងសត្វតែល្អមានខ្លាំងមាន5ណាចិត្តមើលសពសិនសត្វដែលល្អមានតួនាទី5ចង់ចេះណាមិនចេះពីកូនល្អឲ្យស្ដាប់ពីសត្វដែលល្អទី1សត្វដែលល្អពេលដែលជួបលោកគ្រូត្រូវតែក្រោកតទទួលក្រោកទទួលឲ្យគ្រប់តែអានឹងសត្វល្អទី1សត្វល្អទី2ត្រូវឧបថៈបំឧបថៈបំរើណាឧបថៈហ្នឹងគឺបំរើហ្នឹងហើយទី2ទី3ទី3ត្រូវប្រនិប័តប្រនិប័តប្រនិប័តហ្នឹងលោកថាទន់ខ្លួនអីចឹងណាហ្នឹងស្រៀងការគោរពដែរហ្នឹងគឺក៏ពួតច្បាច់ទៅជូនលោកគ្រូពីព្រោះសម័យទីដើមគេទៅរៀនបាត់ការរៀនសាលាណាគេទៅនៅក្នុងសាលានឹងបដោចិនយកទាំងថ្ងៃនៅរៀនក្នុងសាលាហ្នឹងអញ្ចឹងណាពីដើមសាស្ត្រតែមានលុយគេបង់ជូនគ្រូតែសាស្ត្រតែអត់លុយគឺទៅនៅរៀនហើយបំរើលោកគ្រូតែម្ដងសម័យពីដើមណាដូចមានសាលាអីតកសិលាក្រុងស្អីណាមានឡំទីអីនៅប្រទេសឥណ្ឌាពីដើមណាហ្នឹងហើយអញ្ចឹងទី1ទី1ស្អីគេមិញទី1ត្រូវក្រោកទទួលលោកគ្រូអ្នកគ្រូទី2ត្រូវឧបថាបំរើទី3ត្រូវប្រននេះនៃបាទទី4រៀនយកចំណេះដឹងដោយគោរពទី5ស្ដាប់ឱវាទលោកគ្រូឲ្យឱវាទមកត្រូវស្ដាប់គាត់ហើយប្រព្រឹត្តតាមចាំទេមែនទី1លេខបាត់ក្រោតតទួលទី2អបថាបំរើទី3តនិបាតទី4រៀនយកចំណេះដឹងពីលោកគ្រូអ្នកគ្រូលោកគ្រូអ្នកគ្រូគឺជាអ្នកបង្កើតយើងទេអត់ទេប៉ុន្តែយើងមើលលោកគ្រូអ្នកគ្រូគាត់ប្រឹងម្ល៉េះពីព្រោះអីពីព្រោះគាត់ចង់ឲ្យយើងទៅជាមនុស្សបានសង្គមឬចង់ឲ្យយើងបានគង់គង់ពុះអញ្ចឹងលោកគ្រូអ្នកគ្រូគាត់មិនបានបង្កើតយើងទេប៉ុន្តែមើលគាត់ប្រាប់ណាស់ណាពេលខ្លះសរសេរដីសោហ្វៃឆ្លុះផងអីផងគាត់ប្រឹងទាំងអស់នឹងដើម្បីអីទាំងតែយើងមិនមែនជាកូនរបស់គាត់ទេប៉ុន្តែគាត់ចង់ឲ្យយើងខ្លាយទៅជាបុគ្គលល្អមានចំណេះមានចំណេះដឹងណាស់តោះមកអញ្ចឹងបានតែផ្លាច់ចិត្តពាក្យមួយផ្លាសូត្រច្រើនដងហើយពាក្យមួយគេនិយាយតែចេះ Teacher is the mother of job
មានន័យថាគ្រូគឺជាមេតានៃការងារគាត់មិនអាចធ្វើជានាយករដ្ឋមន្ត្រីបានទេប៉ុន្តែគ្រូអាចបំពេញបណ្ដាសាសឲ្យទៅជានាយករដ្ឋមន្ត្រីបានទៅជាប្រធានក្រុមហ៊ុនបានទៅជានេះតើទៅជាអសិស្សសិស្សគ្រប់បែបប្រការចឹងលោកគ្រូអ្នកគ្រូគឺជាអ្នកបង្កើតកិច្ចការការងារដូច្នេះបានសិស្សដែលល្អគឺត្រូវតែស្ដាប់អវាទរៀនយកចំណេះដឹងពីលោកគ្រូអ្នកគ្រូចឹងទៅបានពាក្យមួយទៀតគេនិយាយថាសាលារៀនគឺជាខឿននៃវប្បធម៌ទៅជាចំសាលារៀនជាថ្នាក់បន្តចំណេះដឹងបន្តនៃបន្តនៃចំណេះដឹងគ្រប់បែបយ៉ាងទាំងអស់ចឹងបើយើងប្រឹងរៀនប្រឹងសិក្សាឲ្យខ្លាយទៅជាកូនល្អទៅជាសិស្សតែល្អចឹងយើងនឹងទៅជាទំពាំងស្នងឬស្អីស្អីអនុមោទនាហ្នឹងឯងប៉ុណ្្នឹងឯងហត់តែជួបអូតែលោកគ្រូអ្នកគ្រូសិស្សានុសិស្សទាំងអស់គ្នាណាសូមឲ្យមានភាពជោគជ័យក្នុងជីវិតរៀនចេះដឹងបានទទួលសញ្ញាបត្រដែលជួយញាតិញោមទាំងអស់គ្នាផងសិតតែជាអ្នក sponsor ឲ្យអ្នកសាលារៀនឯងចឹងគឺថាបានបនទាំងអស់គ្នាណាតែយើងជួយផ្ដល់ចំណេះដឹងទៅប្រពន្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាអ្នកឲ្យសម្ពុតឈ្មោះថាឲ្យអីឲ្យពូសម្បល់ឲ្យបាយឈ្មោះថាឲ្យអីឲ្យកម្លាំងឲ្យទីសេនាសនៈឈ្មោះថាឲ្យអីឲ្យសេចក្តីសុខគ្រប់យ៉ាងដល់តពេលឲ្យចំណេះដឹងឈ្មោះថាឲ្យព្រះនិព្វានៅពេលនោះប្រពន្ធសម្ដែងអបតំចសាហោទេនោះអ្នកណាតែផ្ដល់ចំណេះដឹងឲ្យអ្នកតន្ត្រីប្រពន្ធនឹងឈ្មោះថាឲ្យនៅព្រះនិព្វានពីអញ្ចឹងយើងឲ្យចំណេះដឹងបាត់អញ្ចឹងយើងចេះដឹងអនុមោទនា